សូមអរគុណក្រុមជម្រាបសួរដល់ពុកម៉ាក់បងប្អូនជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ឆានែល បានចង់ដឹងថាតើមានសប្បុរសជនណាខ្លះនោះខ្ញុំបានបានជម្រាបជូនតាមលំដាប់លំដោយដូចតទៅទី1លោកអង្គាស្រីចន្ទថនគេមិនលក់បកមិនហើយអនុជនរងគ្រោះដោយសារផ្ទុះកាសសន្យាថានឹងជួយដល់ក្រុមគ្រួសាររងគ្រោះដោយដបងប្អូនបានជម្រាបហើយកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2020មានករណីអគ្គិភ័យឆាប់ឆេះផ្ទះលោកកាសយ៉ាងសន្ធោសន្ធៅដែលបានសម្លាប់មនុស្សរហូតដល់ទៅ4នាក់និង 5នាក់រងរបួសធ្ងន់ក្រោយពីហេតុការណ៍បានកើតឡើងធ្វើឲ្យលោកពូដែលជាម្ចាស់ផ្ទះពិតជាកំសត់ខ្លាំងណាស់ផ្ទះក៏ឆេះអស់ហើយកូនក៏ត្រូវទទួលមរណភាពទៀតបន្ទាប់ពីទទួលដំណឹងដល់ក្រុមក្រោមនេះធ្វើឲ្យលោកអញ្ញាចិត្តធ្ងរស្រីចន្ទថនដែលពុកម៉ែបងប្អូនបានស្គាល់ពិតជាមានភាពរន្ធត់ចិត្តយ៉ាងខ្លាំងព្រោះពេលនេះគាត់រស់នៅវេទនាណាស់នៅសល់តែមួយចង្កេះជាប់ខ្លួនអ្វីក៏គ្មានដែរ ដែលឡាយនៅក្នុងគណៈនៃ Facebook របស់លោកអង្គាស្រីចន្ទថនបានលើកឡើងថាខ្ញុំនឹងជួយលោកពូតាមដែលអាចធ្វើទៅបានដើម្បីក្តីសង្ឃឹមជីវិតលោកពូបន្តទៅទៀតលោកពូអាចទំនាក់ទំនងមកខ្ញុំបានយ៉ាងណាមិញនៅមុននេះបន្តិចដែរបើតាមpage ដោយបានបង្ហោះសារថាថ្ងៃនេះខ្ញុំបាននឹងអគ្គនាយកអាស្ព័របាននាំថាវិការចំនួន1000ដុល្លារជូនដល់ក្រុមគ្រួសារនៃសពរងគ្រោះដោយសារផ្ទុះកាសនៅផ្លូវត្រសក់ផ្អែមបង្រាំងខណ្ឌដំពេញដែលឡែកបើយើងក៏លើកមកមើលលោកសុកពេញវត្តអភិបាលនៃគណៈអភិបាលខណ្ឌដំពេញនិងភារយាព្រមទាំងលោកស្រីអភិបាលរងនិងមន្ត្រីពាក់ព័ន្ធបាននាំយកអំណោយរបស់រដ្ឋបាលខណ្ឌចូលរួមចំណែកនិងរំលែកទុក្ខ ដល់មរណភាពក្រុមគ្រួសារសពផងដែរដែលរងដោយអគ្គិភ័យដែលបានកើតឡើងកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2020នោះក្នុងនោះរួមមានថវិកាចំនួន 1 លានរៀលអង្ករចំនួន 100 គីឡូក្រាមទឹកបរិសុទ្ធ 10 កេសទឹកផ្លែឈើ 5 កេសមីយើងចំនួន 1 កេសធំស្មើនឹង 6 កេសគួររំលឹកផងដែរថាគ្រោះថ្នាក់អគ្គិភ័យនេះបានកើតឡើងកាលពីថ្ងៃទី 18ខែកក្កដាឆ្នាំ2020នៅផ្ទះបញ្ចូលកេសនិងលោកកេសឋិតនៅតាមបណ្ដោយផ្លូវ 63 ក្រុម 71 ភូមិ 12សង្កាត់ផ្សារថ្មីទី3ខណ្ឌដូនពេញរាជធានីភ្នំពេញដែលមានម្ចាស់ឈ្មោះថាប្រាក់លំហុងភេទប្រុសអាយុ75ឆ្នាំមករបរបញ្ចូលកាសបណ្ដាលឲ្យកូនប្រុសស្រីម្ចាស់ផ្ទះនិងកម្មករចំនួន 4 នាក់បានស្លាប់បាត់បង់ជីវិតនិងប្រាំនាក់រងរបួសធ្ងន់ក្នុងសាលបាទចែកតាំងទៅអ្នកអត្តពលមីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា